បងថ្ងៃនេះខ្ញុំមានសឡតខ្មែរសឡតតាពាំងអានេះខ្ញុំកាត់កាត់តែខ្ញុំដាក់តាពាំងយកមករងវិសិន15នាទីទៅ20នាទីអធិបត្តិហាងបងប្អូនតែបើសិនជាឥឡូវតាពាំងយើងគឺតាពាំងចិនយើងអត់ចាំបាច់មករងយូរព្រោះវាអត់ហាងដូចតាពាំងខ្មែរតាំងយើងបានទៅហើយវីដេអូមិញខ្ញុំច្រឡំតាំងចិនតែពិតគឺតាំងតាំងផ្អែមបងប្អូនតែគេប្រហុកសាច់ទៅយើងច្រាមហើយបងប្អូនជាបន្លែ